បាទសួស្តីបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទឥឡូវយើងមកមើលពីទំនាយពីការញាក់ភ្នែកបាទនឹងដៃញាក់ភ្នែកដៃច្រមុះឬក៏ត្រចៀកអូខេឥឡូវតើទំនោរទាំងអស់ហ្នឹងមានមិនដែរទំនាយទាំងអស់ហ្នឹងណាបាទមកបើចង់ដឹងថាតើមានអ្វីកើតឡើងនៅពេលដែលញាក់ប្របភ្នែកបាទទំនាយពីការបាទញាក់ត្របភ្នែកបាទដៃច្រមុះឬត្រចៀកបាទបាទបុគ្គលណាបាទញាក់ត្របកភ្នែកស្ដាមខាងលើបាទត្របកភ្នែកស្ដាមខាងលើនឹងមានគេឲ្យលាបបាទខាងស្ដាមខាងលើគឺមានលាបគេនាំលាបមកឲ្យណាបាទបាទញាក់ត្របកភ្នែកឆ្វេងបាទបើស្រីនិយាយដល់ញាក់ចំពាក់កណ្ដាលភ្នែកនឹងមានបាទមនុស្សមករកបាញ់ញាក់ត្របកភ្នែកឆ្វេងខាងក្រោមបាទមិញសម្ដៅទៅលើខាងលើណាបាទមានគេចាត់ប្រកាន់បាទអញ្ចឹងញាក់ត្របកភ្នែកខាងឆ្វេងញាក់ត្របកភ្នែកឆ្វេងខាងក្រោមបាទមានគេប្រកាន់បាទចាត់ប្រកាន់ណាណាបាទថាយើងយកអីយើងលួចអីយើងធ្វើអីមិនល្អអីចឹងទៅបាទចាត់ប្រកាន់យើងដល់យើងមិនដឹងខ្លួនអីចឹងណាបាទបាទញាក់ច្រមុះបាទមានគេរករឿងបាទហេតុមិនល្អទេបាទអញ្ចឹងញាក់ច្រមុះណាបាទបាទញាក់ខាងស្ដាំនឹងបានកូនប្រុសជាទីគាប់ចិត្តបាទញាក់ខាងឆ្វេងនឹងមានលៀបបាទគឺញាក់ច្រមុះណាបាទច្រមុះឆ្វេងនឹងស្ដាំក្នុងកន្លែងនឹងបាទបាញ់ញាក់ខាងស្ដាំបាននឹងបានកូនប្រុសជាទីគាប់ចិត្តញាក់ខាងឆ្វេងនឹងបានកូនស្រីជាទីគាប់ចិត្តបាទនេះគឺញាក់ត្រចៀកហ៎បាទគាត់អត់មានថាញាក់អីគេផងផែសំដៅលើខ្លួនដៃជើងអីមិនដឹងបាទបាញ់ញាក់ឃ្លៀកខាងឆ្វេងនឹងមានលៀបបាញ់ញាក់ឃ្លៀកខាងស្ដាំនឹងមានរឿងបាញ់ញាក់ខ្នងនឹងមានការងារធ្វើនៅបន្ទប់បាទបន្ទប់អ្នកធំបាទអញ្ចឹងចូលអ្នកធំហៅអីចឹងទៅបាញ់ញាក់បបោមាត់ស្ដាំបាទមានលៀបបាញ់ញាក់បបោមាត់ក្រោមនឹងមានទុកព្រោះញាតបាទបបោមាត់ក្រោមណាបាទញាក់បបោមាត់លើបាទនឹងមានបាននឹងបានអាហារបរិភោគបាទឆ្ងាញ់ពិសាបាញ់ញាក់ឃ្លៀកឆ្វេងបានស្រីនឹងមកឲ្យលៀបឃ្លៀកឆ្វេងស្រីឲ្យលៀបបាញ់ញាក់ឃ្លៀកខាងស្ដាំមកកើតជារោគបាជាទីគាប់ចិត្តអូសំទោសបាជោគជាទីគាប់ចិត្តបាកើតជោគជាទីគាប់ចិត្តអូកន្លែងនឹងគឺជោគជាតារស័យបាដល់កន្លែងនឹងណាបាទអញ្ចឹងមានជោគចន្ទារិស័យជាទីគាប់ចិត្តបើចង់បានអីបាននឹងអញ្ចឹងណាមើលទៅបាទកន្លែងហ្នឹងបើអ្នកដឹងគឺខមមិនប្រាប់ផងបាទគឺសំដៅទៅលើអីដែរបាទខ្ញុំអត់សូវយល់ដែរកន្លែងហ្នឹងបាទចំណុចមួយទៀតគឺញាក់កែងដៃខាងស្ដាំបាទកែងដៃខាងស្ដាំបាទនឹងមានមនុស្សស្រឡាញ់បាទកែងដៃខាងស្ដាំបាទកែងដៃខាងស្ដាំនឹងមានមនុស្សស្រឡាញ់ញាក់កែងដៃខាងស្ដាំបាទនឹងមានបងប្អូនមករក
ផាច់ជាខាងឆ្វេងណាបាទខាងនេះគឺគាត់ដាក់ខាងស្ដាំទៅពីអញ្ចឹងបាទអឺមួយទៀតគឺញាក់បាទដៃឆ្វេងចាប់ពីកែងដៃចុះទៅក្រោមបាទនឹងមានស្រីធ្វើតោះបាទញាក់ខាងស្ដាំគឺមានលៀបពីចម្ងាយបាទអញ្ចឹងដៃដៃឆ្វេងដៃស្ដាំនឹងបាទបាទញាក់បាទចំណុចមួយទៀតគឺញាក់ដៃឆ្វេងតាំងពីស្មាបាទចុះមកក្រោមដៃឆ្វេងតាំងពីស្មាចុះក្រោមនឹងមានកែឈ្មោះបាទញាក់ដៃស្ដាំបាទដៃខាងស្ដាំនឹងមានមាសប្រាក់ពីលើចុះក្រោមមិញពីធំស្មាចុះមកក្រោមនឹងបាទអញ្ញាបាទចុងចង្អល់ដាក់ចុងចង្អល់បាទនឹងកូនដៃនឹងមានរឿងរ៉ាវបាទញាក់ម្រាមដៃកណ្ដាលបាទបងប្អូននឹងកត់ដល់បាទម្រាមដៃកណ្ដាលបាទញាក់បាទជង្គង់ស្ដាំនឹងមានលៀបបាទញាក់ជង្គង់ឆ្វេងនឹងបាត់បង់ប្តីប្រពន្ធបាទគឺបែកបាក់បាទសំទោសគឺបែកបាក់ចឹងគឺអាធ្ងន់ធ្ងរមែនតើគឺញាក់ចង្គង់ខាងឆ្វេងបាញ់ញាក់ស្មាឆ្វេងនឹងមានទុកបាញ់ញាក់ស្មាស្ដាំស្មាស្ដាំមានសេចក្តីសុខបាទបាទសម្រាក់សម្រានបាទចាក់ទុកបាទភ័យអន្តរាយបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទគឺដកស្រង់ពីសិភើព្យាករសាបាទជួចជាយ៉ាងណាបាទគឺសូមកុំយល់ស្រប 100% អីបាទព្រោះជំនឿបោកនឹងវិទ្យាសាស្ត្របាទគឺជំនឿមានហេតុផលហើយណាបាទបើសិនជាយើងជឿដោយមិនបានគិតគេហៅថាជំនឿប្រកបមុខបាទដែលភាសាយើងហៅថាអ្នកគ្រប់គ្រងប្រកបមុខណាបាទដែលលើពីនឹងនេះបាទអញ្ចឹងយើងត្រូវរៀនមើលថាតើអ្វីដែលល្អសមហេតុផលយើងយកទៅបើអ្វីដែលថាគាត់ថាវាមិនល្អវាមិនសមហេតុផលយើងកុំឲ្យប្រកាន់ភ្ជាប់អីបាទបាទអរគុណមានតែប៉ុណ្្នឹងទេហើយអ្នកដែលបានស្ដាប់ទាំងអស់គ្នាបើគាត់ថាវីដេអូនេះមានប្រយោជន៍បាទជួយ share ទៅកាន់មិត្តភ័ក្ដិទាំងមិត្តភ័ក្ដិយើង4 10នាក់ទៅដើម្បីឲ្យពួកគាត់នឹងកាន់តែចេះដឹងថែមទៀតបាទមួយកម្រិតទៀតអូខេមានតែប៉ុណ្្នឹងទេអរគុណមកជួបគ្នាវីដេអូក្រោយបាយបាយ